I like this tale. Thank you. បាទសួស្តីបងប្អូននេះខ្ញុំចង់បង្ហាញវីដេអូមួយដែលតាក់ទិនទៅនឹងកីឡាករជនជាតិចិនណាដែលគាត់មកប្រកួតនៅសង្វៀនវើកកាលពីថ្ងៃទី5ខែ2 2023នៅខេត្តព្រៃវែងបាទនៅក្នុងកម្មវិធីវើកណាហើយពេលនោះគឺគាត់ប្រកួតជាមួយនឹងកីឡាកររបស់យើងគឺមឿនសុខុចហើយសម្រាប់លទ្ធផលនោះគឺស្មើហើយអ្វីដែលខ្ញុំចង់បង្ហាញនៅក្នុងវីដេអូនេះគឺមានន័យថាកីឡាករជនជាតិចិននេះគឺគាត់ស្រឡាញ់ការតុបតែងខ្លួនរបស់គុនខ្មែរយើងណាបាទគុនខ្មែរខេមរៈយើងណាអញ្ចឹងគាត់ថាគាត់សុំតែងតែសម្រាប់គាត់គាត់មានប្រថាប់ដៃមានគ្រូរបស់គាត់ហើយហើយគាត់ក៏ចង់តុបតែងខ្លួនជាលក្ខណៈបែបគុនខ្មែរអញ្ចឹងទៅដើម្បីផលិតជាវីដេអូទុកជាឯកសារ I like this style